វគ្គទី8ភ្លៀងនៃការឈ្លោះការប៉ះទង្គិចតូចៗនៅព្រំដែនបានបង្កឲ្យពួកគេឈ្លោះធំតាមទូរស័ព្ទពួកគេស្រែកគ្នានៅបង្ហាញការជឿទាំងខុសពីគ្នាទូរស័ព្ទត្រូវបានផ្ដាច់ដោយភាពស្ងៀមស្ងាត់ដ៏គួរឲ្យរន្ធត់ឈុតឆាកទី1ដំណឹងដែលបំភាយភ្លឹងកំហឹងភាពស្ងៀមស្ងាត់បានបន្តរយៈពេលជាច្រើនសប្តាហ៍វីរៈនិងម៉ាលីនីរស់នៅក្នុងពិភពរៀងៗខ្លួនដែលពោរពេញទៅដោយសម្ពាធសង្គមនិងភាពឈឺចាប់នៅក្នុងចិត្តពួកគេមិនបានទាក់ទងគ្នាអស់លទ្ធភាពនិយាយតែទាំងពីរហាក់ដូចកំពុងរងចាំឲ្យរបួសផ្លូវចិត្តនោះឆាប់ជាសះស្បើយទៅជាម្ដងយប់មួយនៅពេលវីរៈកំពុងមើលព័ត៌មានជាសម្ដៅលើអេក្រង់មានសារព័ត៌មានបន្ទាន់បានបង្ហាញរូបភាពទូអាវុធនិងផ្សែងខ្មួខ្មាញ់នៅតំបន់ព្រំដែនអ្នកផ្សាយបានរាយការណ៍យ៉ាងតក់ស្លុតថាមានការប៉ះទង្គិចដែលអាវុធរវាងទាហានពីរជាតិហើយមានទាហានខ្មែរជាច្រើនរងរបួសរូបភាពនៃទាហានខ្មែរដែលត្រូវបានបង្គោលចេញពីទីសន្និបាតធ្វើឲ្យវីរៈមានអារម្មណ៍ដូចឈាមក្នុងខ្លួនចាប់រះឡើងនេះមិនមែនជារឿងនយោបាយឬផែនទីទេប៉ុន្តែគឺជារឿងឈាមនិងជីវិតរបស់ជនជាតិដូចគ្នាកំហឹងក្តីព្រួយចិត្តនិងភាពរអួរទៅវិញទៅមករវាងអារម្មណ៍បានច្របូកច្របល់ដែលគ្មានពិចារណាយូរគាត់បានយកទូរស័ព្ទឡើងនិងច្រោះលេខម៉ាលីនីគាត់ត្រូវនិយាយត្រូវដោះសោកគំនុតក្តីទាំងអស់ក្នុងចិត្តចិនឈុតឆាកទី2ប៉ះទង្គិចក្នុងការសន្ទនានៅក្រុងបាងកកម៉ាលីនីតាំងខ្លួនភ្ញាក់ព្រឺតាមរយៈសំឡេងរទ័រទូរស័ព្ទពេលដែលឈ្មោះវីរៈលេចឡើងនៅអេក្រង់ពេលដងនាងតើនខ្លាំងតែនាងស្ទាក់ស្ទើរមួយផ្លែតប៉ុន្តែចុងក្រោយនាងបានទទួលសន្ទនាអាឡូវីរៈសំឡេងនាងទន់ដូចសំឡេងខ្យល់ព្រឹកម៉ាលីនីអូនបានឃើញព័ត៌មានទេវីរៈនិយាយភ្លាមដោយគ្មានពាក្យសួរសុខទុក្ខទ្វីសំឡេងគាត់ពោរពេញទៅដោយកំហឹងទាហានញឹងរងរបួសព្រោះទាហានខាងអូនម៉ាលីនីក៏ទើបតែបានឮព័ត៌មានផងដែរព័ត៌មានសារព័ត៌មានឯកថៃនិយាយថាទាហានខាងនាងក៏រងរបួសដោយសារការបាញ់មកពីខាងកម្ពុជាខាងបងក៏ដូចគ្នាព័ត៌មានខាងខ្ញុំថាយើងគ្រាន់តែការពារខ្លួននាងស្ទាក់ស្ទើរប៉ុន្តែសំឡេងឡើងខ្ពស់បងទេដែលចាប់ផ្ដើមបាញ់មកមុនកុហកវីរៈស្រែកចេញអូនចង់ឲ្យមានសង្គ្រាមមែនទេចង់ឃើញមនុស្សស្លាប់មែនទេសង្គ្រាមបងនឹងនិយាយបែបនេះបានយ៉ាងដូចម្ដេចនៅពេលខ្លួនឯងជាភាគីបង្កមិនគោរពប្រទេសជិតខាងសោះម៉ាលីនីស្រែកវិនភ្លាមជាមួយទឹកភ្នែកពោពេញភ្នែកពាក្យថាមិនគោរពធ្វើឲ្យវីរៈអស់ភាពអស់ធ្មត់និយាយរឿងគោរពនឹងអ្នកដែលប្លន់វប្បធម៌គេរបាំរឿងល្ខោនម្ហូបអាហារញាក់យកគ្រប់យ៉ាងទៅជារបស់ខ្លួនឯងទាំងអស់ញាក់មិនដែលគោរពយើងឡើយវាបាក់ទឹកបែបណានេះជារឿងដែនដីមិនមែនវប្បធម៌ទេម៉ាលីនីស្រែកវិញបងយកគ្រប់អ្វីទៅបញ្ចូលគ្នាបង្ការលុបសំណាញ់ខ្លួនឯងហេតុអ្វីទេវាជារុក្ខជាតិដើមរបស់យើងអ្នកគ្រាន់តែអត់ចេះពេញចិត្តការសន្ទនាបានផ្លាស់ប្ដូរពីភាពឈឺចាប់ទៅជាចំនួនពេញទំហឹងពោពេញទៅដោយពាក្យចោទប្រកាន់បង្កើតឡើងដោយអារម្មណ៍នៃសារព័ត៌មាននិយមជាតិពីប្រទេសទាំងពីរស្នេហាដែលធ្លាប់មានគឺលងបាត់คล้ายទៅជាការមើលគ្នាជាសត្រូវឈុតឆាកទី3ភាពស្ងៀមស្ងាត់ដ៏រំភើបបន្ទាប់ពីចំអកសម្ដីរហូតអស់កម្លាំងភាពស្ងៀមស្ងាត់បានកើតឡើងសូម្បីតែសំឡេងដកដង្ហើមឬសំឡេងស្រក់ទឹកភ្នែកស្ទើរតែចាក់បេះដូងបន្ទាប់មកទុតម៉ាលីនីជីកផ្ដាច់សន្ទនាវីរៈឈរនឹងកាន់ទូរស័ព្ទជាប់ត្រចៀកសំឡេងទីត
ដែលចេញពីទូរស័ព្ទស្ងៀមស្ងាត់និងប៉ះត្រង់ចិត្តច្រើនជាងសំឡេងស្រែកនៅពេលមុនគាត់យកទូរស័ព្ទចុះយ៉ាងផ្អែមល្មុំហើយមើលអេក្រង់ខ្មៅគ្មានពន្លឺបន្ទប់ដែលគាត់ស្ថិតនៅក្នុងមានតែភាពស្ងៀមស្ងាត់លួងគាត់ទាំងរស់គាត់បានបោះទូរស័ព្ទទៅលើគ្រែដោយកំហឹងនិងអង្គុយជ្រូកកណ្ដាលលើកៅអីដោយអារម្មណ៍រលាយជាសំណល់អារម្មណ៍ខ្មាស់ស្មាននិងសោកស្ដាយនៅក្រុងបាងកកម៉ាលីនីក៏ស្រក់ទូរស័ព្ទចេញពីដៃធ្លាក់នៅលើកម្រាលដីនាងជ្រុះតឹងនឹងជញ្ជាំងនិងស្រក់ទឹកភ្នែកយ៉ាងខ្លាំងដល់ថ្នាក់រញើសខ្លួនការភ្ជាប់គ្នាត្រូវបានផ្ដាច់ទំនាក់ទំនងរបស់ពួកគេត្រូវបានផ្ដាច់ភាពស្ងៀមស្ងាត់ដ៏រន្ធត់មួយបានបើកឈុតថ្មីដូចជាផ្លូវអណ្ដែតងងឹតដែលលេបត្របាច់ស្នេហារបស់ពួកគេទាំងស្រុងវគ្គទី9ភាពស្ងៀមស្ងាត់ពួកគេមិនបានតាក់ទងគ្នាយូរម្ដងទាំងពីរជួបភាពស្មោះចិត្តនិងព្យាយាមបំភ្លេចគ្នាតែបេះដូងមិនអាចបំភ្លេចបាននោះទេឈុតឆាកទី1ការព្យាយាមបំភ្លេចនៅភ្នំពេញមួយខែបានកន្លងផុតទៅមួយខែនៃភាពស្ងៀមស្ងាត់ដ៏ធ្ងន់ធ្ងរគ្មានសារគ្មានការហៅទូរស័ព្ទគ្មានសំណាងនៃជីវិតរបស់ម្នាក់ចូលមកក្នុងជីវិតរបស់ម្នាក់ទៀតការឈួតដ៏រំអឹងអារម្មណ៍នៅវគ្គមុនបានបង្កកំផែងមួយដែលមិនអាចមើលឃើញបានតែក្តីអំណោយខ្លាំងជាងព្រំដែនពិតប្រាកដកាលនោះវីរៈបានប្រើកំហឹងជាអាវុធការពារខ្លួនគាត់អានព័ត៌មានជាតិនិយមរៀងរាល់ថ្ងៃទៅជជែកយោបល់តាមបណ្ដាញសង្គមនិងយន់ស្របជាមួយមិត្តភ័ក្តិដែលរិះគន់ជនជាតិថៃគាត់និយាយដូចជាការទប់ទល់នឹងការឈឺចិត្តរបស់ខ្លួនគាត់ទៅផឹកស៊ីជាមួយសុខានិងពិសិដ្ឋញឹកញាប់ជាងមុនធ្វើសំណាងឲ្យច្រើនជាងគេដើម្បីឲ្យមានអារម្មណ៍ថាខ្លួនមិនទាន់បែកបាក់ទៅនឹងចិនប៉ុន្តែទាំងអស់នោះគ្រាន់តែជាការសម្ដែងមុខជើងនៅពេលតែម្នាក់ឯងក្នុងបន្ទប់ស្ងៀមគាត់ត្រូវបានការពិតវាយប្រហារពាក្យដើរឆ្លងកាត់សន្តាគារមួយឃើញចម្លាក់អប្សរាដែលមានក្បាច់សុខោតីគាត់ភ្លេចខ្លួននឹកឃើញការសន្ទនាដំបូងជាមួយម៉ាលីនីពេលឃើញគូស្នេហ៍ដើរកាន់ដៃគ្នានៅមាត់ទន្លេគាត់មានអារម្មណ៍ឈឺចាប់ចង់ជុំបេះដូងយប់មួយនៅពេលរៀបចំឯកសារគាត់បានឃើញកូនសោតុក្កតារូបដំរីដែលម៉ាលីនីជារពតកាលពីពេលជីករមាស់កូន3ជាមួយគ្នាគាត់កាន់វាទៅបន្ទាប់នោះអារម្មណ៍ទាំងអស់បានហូរចេញសំឡេងសើចរបស់នាងភ្នែកដែលពោពេញដោយសេចក្តីស្រឡាញ់ព្រមទាំងរូបភាពស្រស់ស្អាតក្នុងអតីតកាលកំហឹងបានរលាយទុកសល់តែភាពសោកស្ដាយនិងសំឡេងស្រក់ទឹកភ្នែករបស់នាងដែលនៅតែទ្រុឌទ្រោមនៅក្នុងត្រចៀកគាត់យកទូរស័ព្ទឡើងមើលឈ្មោះនាងក្នុងបញ្ជីទំនាក់ទំនងប៉ុន្តែគ្មានកម្លាំងច្រកលេខនោះឡើយការព្យាយាមបំភ្លេចនាងគឺតែមួយរបៀបបង្រៀនឲ្យគាត់នឹកនាងកាន់តែខ្លាំងឡើងឈុតឆាកទី2ការដកខ្លួននៅបាងកោចំពោះម៉ាលីនីនោះនាងជ្រើសរើសរបៀបផ្សេងនាងមិនបានប្រើកំហឹងដើម្បីការពារខ្លួនទេប៉ុន្តែបានដកខ្លួនចេញពីពិភពជុំវិញនាងឈប់ទៅកន្លែងសម្បូរមនុស្សបដិសេធការអញ្ជើញពីមិត្តភ័ក្តិនិងចំណាយពេលភាគច្រើននៅម្នាក់ឯងក្នុងបន្ទប់ឬថ្នាក់សិល្បៈថ្ងៃមួយនាងសម្រេចចិត្តដាច់ខាតថាត្រូវលុបគាត់ចេញពីជីវិតនាងបើករូបថតក្នុងទូរស័ព្ទរូបដំបូងជារូបស្វ័យថតនៃពួកគេបើកចិត្តនៅលើរឿងមកកង់3រូបបន្ទាប់គឺរូបដែលវីរៈថតម៉ាលីនីពេលកំពុងញ៉ាំការ៉េមផ្លែមរីរូបចុងក្រោយជារូបនៃទាំងពីរក្រោមពន្លឺព្រះច័ន្ទនៅមុខប្រាសាទអង្គរវត្តម្រាមដៃនាងដាក់លើប៊ូតុងលុបនាងព្យាយាមប្រាប់ខ្លួនឯងថាត្រូវធ្វើប៉ុន្តែមិនអាចធ្វើបានឡើយដៃនាងមិនស្ដាប់ពាក្យនាងឡើយទីបញ្ចប់នាងគ្រាន់តែដាក់រូបថតទាំងនោះចូលទៅក្នុងថតសម្ងាត់មួយលុបរូបថតអាចធ្វើបានតែការលុបអនុស្សាវរីយ៍ពីបេះដូងជារឿងមិនអាចធ្វើបានឡើយនាងព្យាយាមគូរគំនូរប៉ុន្តែពណ៌ដែលនាងជ្រើសរើស
គឺពណ៌ស្រអឹបព្យាយាមអានសិភៅប៉ុន្តែពេលឃើញជំពូកនិយាយអំពីសិល្បៈខ្មែរនាងស្រែកយំដោយមិនដឹងខ្លួនយប់នោះនាងយកបែបផ្កាឈូកស្ងាត់ដែលវីរៈផ្ដល់ឲ្យនៅប្រមូលយន្តហោះចេញពីប្រអប់ថែទាំផ្កាឈូកនោះលែងមានពណ៌ផ្កាឈូកស្រស់ស្ងាត់ដូចមុនទៀតហើយវាបានផ្លាស់ប្ដូរជាពណ៌ត្នោតនិងងាយបាក់នាងកាន់វាថ្នមដូចជាការកាន់បេះដូងខ្លួនឯងមិនឲ្យបែកបាក់ឈុតឆាកទី3បេះដូងដែលមិនអាចភ្លេចវីរៈនៅភ្នំពេញនិងម៉ាលីនីនៅបាងកោកពួកគេចែករំលែកដោយចម្ងាយរយៈពេលនិងទីតាំងព្រមទាំងភាពស្ងៀមស្ងាត់ដូចជ្រៅយាយីតែអ្វីដែលពួកគេជួបគឺភាពស្មោះត្រង់ស្មោះនឹងអារម្មណ៍បេះដូងខ្លួនឯងវីរៈព្យាយាមបំភ្លេចតាមរយៈពិភពក្រៅម៉ាលីនីព្យាយាមបំភ្លេចតាមរយៈការដកខ្លួនចេញចូលក្នុងខាងប៉ុន្តែលទ្ធផលដូចគ្នារាល់ការព្យាយាមបំភ្លេចคล้ายជាការរំលឹកភាពស្ងៀមស្ងាត់មិនបានព្យាបាលស្នេហាទេតែវិញមកវិញវាបន្ថែមភាពសើសូនក្នុងចិត្តរហូតទៅដោយបេះដូងពួកគេមិនអាចភ្លេចបានទេវាគ្រាន់តែសិក្សាប្រោសជីវិតនៅក្នុងការឈឺចាំវគ្គទី10ការយល់ស្របផ្លូវចិត្តការមើលឃើញវប្បធម៌រួមនៃសារមន្ទីរនិងការអានសៀវភៅគាំទ្រចំណិតព្រំដែនរួមបានធ្វើឲ្យទាំងទីយល់ថាជំលោះមិនមែនអាចគំនិតមនុស្សម្នាក់បាននោះទេចា៎ខាងក្រោមនេះជាការកែសម្រួលស្រាប់ជាភាសាខ្មែរទាំងស្រុងឈុតឆាកទី1ការស្វែងយល់នៅសារមន្ទីរជាតិបន្ទាប់ពីបានលងលិចក្នុងអារម្មណ៍ដោយជាការធ្លាក់ខ្លួនក្នុងសោកនាដកម្មអស់មួយខែវីរៈមានអារម្មណ៍ថាគាត់ត្រូវតែធ្វើអ្វីមួយដើម្បីគេចផុតចេញពីអារម្មណ៍នោះគាត់មិនបានជួបមិត្តភក្តិទេប៉ុន្តែបានបើកម៉ូតូនាំខ្លួនឯងទៅសារមន្ទីរជាតិគាត់ចង់ត្រឡប់ទៅរកអ្វីដែលជារុក្ខជាតិចម្បងនៃចិត្តគាត់គឺការស្រឡាញ់បុរាណវិទ្យានិងប្រវត្តិសាស្ត្រដែលជាចំណុចចាប់ផ្ដើមនៃរឿងស្នេហារបស់គាត់ជាមួយម៉ាលីនីគាត់ដើរយឺតឆ្លងកាត់បដិមាថ្មជាច្រើននៅមុខរូបចម្លាក់ហូរិហរៈសម័យមុនអង្គរដែលបង្ហាញពីការរួមបញ្ចូលគ្នារវាងព្រហ្មញ្ញសាសនានិងពុទ្ធសាសនាគាត់បានឈរយ៉ាងស្ងៀមស្ងាត់បន្ទាប់មកគាត់បានបន្តចូលទៅកាន់បន្ទប់បង្ហាញសិល្បៈសម័យអង្គរហើយមានអារម្មណ៍មោទនភាពចំពោះភាពធំធេងនៃវប្បធម៌ជាតិខ្មែរនេះហើយជាអ្វីដែលគាត់តែងតែយល់ថាគួរតែការពារជាពិសេសនៅពេលដែលគាត់ឆ្លោះជាមួយម៉ាលីនីប៉ុន្តែនៅពេលដែលគាត់ដើរចូលបន្ទប់បង្ហាញសិល្បៈសម័យកណ្ដាលគាត់បានឃើញព្រះពុទ្ធរូបជាច្រើនដែលមានឥទ្ធិពលសិល្បៈពីសុខាថៃនិងអយុធយាក្បាច់ចម្លាក់មួយចំនួនមានភាពស្រដៀងនឹងអ្វីដែលគាត់ធ្លាប់ឃើញក្នុងសៀវភៅសិល្បៈថៃវាមិនមែនជាការលួចទេប៉ុន្តែជាការផ្លាស់ប្ដូរនិងបដូរគ្នាវីរៈបានឈរជប់មួយភ្លែតនៅមុខរូបព្រះពុទ្ធឈរហើយគាត់ក៏នឹកដល់សារដំបូងដែលម៉ាលីនីធ្លាប់ផ្ញើមកក្នុងវេទិកាអនឡាញសារដែលនាងនិយាយពីពាក្យថាការសន្ទនាតាមវប្បធម៌បានចាប់បេះដូងគាត់ជាថ្មីបច្ចុប្បន្ននេះគាត់ទើបស្គាល់អត្ថន័យពិតនៃពាក្យនោះពួកគេឆ្លោះគ្នាអំពីព្រំដែននិងកម្មសិទ្ធិប៉ុន្តែបុព្វបុរសរបស់ពួកគេបានប្រកបដោយការសន្ទនាតាមសិល្បៈនិងវប្បធម៌មកជាច្រើនសតវត្សរ៍ពួកគេមិនបានសង់ជញ្ជាំងផ្ទុយពីគ្នាទេតែបានរួមបញ្ចូលគ្នាគាត់មានអារម្មណ៍ថាកំហឹងក្នុងចិត្តគាត់បានរលាយអស់គាត់មិនខឹងជនជាតិថៃទៀតទេគាត់គ្រាន់តែនឹកម៉ាលីនីមនុស្សម្នាក់ដែលយល់នឹងស្រឡាញ់ការសន្ទនាដោយគាត់ទើបនឹកឃើញថាចំនួននយោបាយមិនអាចកំណត់តម្លៃមនុស្សម្នាក់បានទេឈុតឆាកទី2កាយរកឃើញនៅបណ្ណាល័យនៅក្រុងបាងកកម៉ាលីនីក៏បានចាប់ផ្ដើមធ្វើដំណើររកឃើញផ្លូវចិត្តដូចគ្នានាងបានធុញថប់ចិត្តចំពោះព័ត៌មានដែលពោពេញដោយអារម្មណ៍និងសំណើចង់រះគ្នាក្នុងនាមជានិស្សិតផ្នែកប្រវត្តិសាស្ត្រនាងចង់បានទស្សនវិជ្ជាប្រកបដោយអក្សរផ្លូវការ
និងសុចរិតផ្លូវវិជ្ជានាងបានចំណាយពេលមួយរសៀលទាំងមូលក្នុងបណ្ណាល័យធំនៃសាកលវិទ្យាល័យនាងមិនបានអានសៀវភៅប្រវត្តិសាស្ត្រថៃឬអត្ថបទបកប្រែពីភាសាខ្មែរនោះទេផ្ទុយទៅវិញនាងស្វែងរកសៀវភៅដែលសរសេរដោយអ្នកវិទ្យាសាស្ត្រអន្តរជាតិដែលមិនមានអំពើគំនិតរើសជាតិនោះឡើយនៅក្នុងអត្ថបទមួយនាងបានអានអំពីការបែងចែកព្រំដែននៅឥណ្ឌូចិនដោយអាណានិគមបារាំងព្រំដែនដែលកំពុងបង្កជម្លោះសព្វថ្ងៃត្រូវបានបង្កើតឡើងដោយអំណាចបរទេសដោយមិនមានការគិតគូរទៅលើវប្បធម៌ដែនដីឬជនជាតិមូលដ្ឋាននោះឡើយនាងក៏បានសិក្សាអំពីប្រព័ន្ធមណ្ឌលនៃអាស៊ីអាគ្នេយ៍សម័យបុរាណដែលការគ្រប់គ្រងមិនមានព្រំដែនពិតប្រាកដទេប៉ុន្តែស្ថិតនៅលើការឆ្លងកាត់ដោយសន្មតិនេះជាការពិតស្មុគស្មាញជាងអ្វីដែលព័ត៌មាននយោបាយបានបង្ហាញវាមិនមែនជាសឬខ្មៅនោះទេនៅពេលនោះនាងទើបបានយល់ថាហេតុអ្វីវីរៈមានអារម្មណ៍ស្រឡាញ់ជាតិខ្លាំងវាមិនមែនជាឆ្លោះទេប៉ុន្តែជាការឈឺចាប់នៃអរិយធម៌ដែលជនជាតិរបស់គាត់បានជួបប្រទះនាងជួបខឹងចំពោះពាក្យនៃអារម្មណ៍ដែលធ្លាប់ប៉ះពាល់ចិត្តនាងផ្ទុយទៅវិញនាងមានអារម្មណ៍អាណិតស្រឡាញ់និងយល់ថាពួកគេទាំងពីរជាអ្នករងគ្រោះនៃប្រវត្តិសាស្ត្រដូចគ្នានាងនឹកវីរៈមនុស្សដែលប្រាជ្ញាមានចំណង់ចំណូលចិត្តក្នុងប្រវត្តិសាស្ត្រមិនមែនជាសត្រូវដោយដែលពលមានព្យាយាមបង្ហាញឡើយឈុតឆាកទី3ការយល់ស្របគ្នានៅក្នុងអាមាសស្ងាត់វីរៈឈរនៅមុខសារមន្ទីរម៉ាលីនីអង្គុយក្នុងបណ្ណាល័យពួកគេនៅឆ្ងាយពីគ្នាយ៉ាងហួសហេតុតែចិត្តរបស់ពួកគេបានធ្វើដំណើរចូលមកកន្លែងតែមួយចំណុចនៃការយល់ស្របពួកគេមិនចាំបាច់និយាយពាក្យណាមួយដើម្បីយល់ចិត្តគ្នាទេពួកគេបានដឹងថាជំនុំនយោបាយនិងការបកស្រាយប្រវត្តិសាស្ត្រដោយការរើសជាតិនោះមិនអាចកំណត់តម្លៃមនុស្សម្នាក់បានទេស្នេហារបស់ពួកគេមិនមែនសម្រាប់រដ្ឋឬជាតិនោះទេតែសម្រាប់មនុស្សម្នាក់ដែលយល់និងស្រឡាញ់គ្នាពិតប្រាកដការយល់ស្របផ្លូវចិត្តនៅក្នុងភាពស្ងៀមស្ងាត់នេះហើយជាពន្លឺដំបូងនៃសង្ឃឹមវាជាគ្រឹះដ៏អស្ចារ្យសម្រាប់សង់ស្ពានឆ្លងកាត់រណ្ដៅដ៏ជ្រៅនៃភាពស្ងៀមស្ងាត់ដែលចែកពួកគេឲ្យឆ្ងាយពីគ្នាវគ្គទី11សារមួយឃ្លាវីរៈបានផ្ញើសារមួយទៅម៉ាលីនីបងនឹកអូនមិនយូរឡើយមុខនាងឆ្លើយតបខ្ញុំក៏នឹកបងដែរនោះជាចំណុចចាប់ផ្ដើមថ្មីមួយឈុតឆាកទី1ការប្រឈមក្នុងចិត្តនៅភ្នំពេញប៉ុន្មានថ្មីកន្លងផុតទៅហើយបន្ទាប់ពីការដឹងច្បាស់ពីអារម្មណ៍ផ្ទៃក្នុងរបស់ខ្លួនទោះបីជាភាពត្រជាក់និងអណ្ដែតរវាងវីរៈនិងម៉ាលីនីមិនទាន់ស្រួលជាមួយវិញនោះក៏ដោយក៏វាមិនមែនជាស្ងៀមស្ងាត់ដុតពេលមានកំហឹងទេវាជាស្ងៀមស្ងាត់ដ៏ធ្ងន់ធ្ងរដែលសម្បូរទៅដោយអារម្មណ៍នឹកស្រមៃនិងភាពស្ទះស្ទើរយប់មួយក្រោមទន្លឺអបស្រអែមវីរៈអង្គុយឯងក្នុងបន្ទប់ពន្លឺពណ៌ខៀវៗពីអេក្រង់ទូរស័ព្ទបានបញ្ចេញទៅលើមុខរបស់គាត់ខណៈពេលដែលគាត់កំពុងបោកមើលសារចាស់ៗដែលបានផ្លាស់ប្ដូរជីវិតរបស់គាត់ជាមួយម៉ាលីនីគាត់ប្រែរូបភាពស្ដាប់ឮប្រវត្តិការឆ្លោះនិងស្ងៀមស្ងាត់យូរអង្វែងរហូតមកដល់រូបថតពួកគេតាំងពីនៅសៀមរាបបេះដូងគាត់ស្ទើរតែដាច់ចេញពីទ្រូងគាត់គ្រាន់តែនឹកនាងនឹកលើសពីអ្វីទាំងអស់គាត់ចង់តាក់ទងទៅនាងតែការភ័យខ្លាចនិងអភ័យទោសបែបប្រកាន់ខ្លួនបានទប់គាត់មកខ្ញុំបាននិយាយពាក្យដែលធ្វើឲ្យនាងឈឺចាប់ណាស់នាងប្រហែលជាចោទប្រកាន់ខ្ញុំតែខ្ញុំជាមនុស្សខុសខ្ញុំគួរត្រូវជាអ្នកសុំទោសសិនគាត់ចាប់ផ្ដើមសរសេរមួយប្រយោគបងសុំទោសប៉ុន្តែក៏លុបចោលអូនសុខសប្បាយទេប៉ុន្តែក៏មិនទាន់សមស្របពាក្យនីមួយហាក់ដូចជាងាយស្រួលពេកឬហួសសមនឹងស្ថានភាពចុងក្រោយគាត់បានសម្រេចចិត្តសរសេរពាក្យមួយឃ្លាដែលតំណាងឲ្យអ្វីៗទាំងអស់នៅក្នុងចិត្តគាត់ឈុតឆាកទី2ការរងចាំដ៏វែងឆ្ងាយពាក្យនោះគឺបងនឹកអូនម្រាមដៃរបស់គាត់ឈរនៅលើប៊ូតុងស្ងាបេះដូងគាត់លោតច្រានជាងធម្មតា
ប្រសិនបើនាងមិនឆ្លើយវិញឬឆ្លើយយ៉ាងត្រជាក់តើវាមិនអស់សង្ឃឹមទេឬគាត់ដកដង្ហើមស្រួចហើយផ្ញើទីងសារត្រូវបានផ្ញើចេញអារម្មណ៍ស្រួលចិត្តលាយជាមួយនឹងការភ័យខ្លាចបានរលត់ចូលក្នុងចិត្តគាត់ដាក់ទូរស័ព្ទចុះមិនហ៊ានមើលវិញឡើយពេលវេលាហាក់ដូចជាដើរយឺតស្ទើរមិនផុត1នាទី2នាទី5នាទីគ្មានចម្លើយទេអស់ហើយនាងមិនអត់អាវឲ្យខៀមទេគាត់គិតក្នុងចិត្តពោពេញទៅដោយក្តីអាសូរឈុតឆាកទី3ចម្លើយដែលបើកចិត្តនៅទីក្រុងបាងកោម៉ាឡេនីអង្គុយនៅជិតបង្អួតកំពុងមើលភ្លៀងធ្លាក់ទូរស័ព្ទនាងស្ទាក់តែគាត់គិតថាជាសារផ្សព្វផ្សាយប៉ុន្តែពេលឃើញឈ្មោះវីរៈនាងស្ទើរតែដួលទូរស័ព្ទពីដៃបេះដូងនាងរង់ចាំនឹងមើលសារបងនឹកអូនទឹកភ្នែកដេញភ្លាមតែវាមិនមែនជាភាពឈឺចាប់ទេវាជាអ្វីមួយឃ្លាដែលនាងរង់ចាំជាងខែមកនេះវាបានលាយលំកកបេះដូងនាងទៅជាចំណុចចាប់ផ្ដើមថ្មីមួយនាងឆ្លើយតបភ្លាមខ្ញុំក៏នឹកបងដែរវីរៈនៅភ្នំពេញស្ទុះទៅឃើញសារនោះគាត់ចាប់ទូរស័ព្ទយ៉ាងញាប់ចំពោះភ្នែកពោពេញទៅដោយទឹកភ្នែកសារមួយឃ្លាប៉ុណ្ណឹងបង្ហាញថាស្ពានដែលពុំឃើញបានសង់ឬវិញគាត់ញញឹមទទួលយកការចាប់ផ្ដើមមួយថ្មីឡើងវិញពួកគេមិនទាន់មានពេលសុំទោសគ្នាដល់ហើយទេតែអ្វីដែលសារបងនឹកអូនបានធ្វើគឺការបំបែកភាពស្ងៀមស្ងាត់និងបើកចំហចិត្តម្ដងទៀតវាជាចំណុចចាប់ផ្ដើមថ្មីសម្រាប់ស្នេហាដែលមិនទាន់រលាយបាត់បង់នោះទេវគ្គទី12ការអភិវឌ្ឍចិត្តពួកគេបានសន្ទនាថ្មីដោយការយល់ចិត្តពួកគេនិយាយថាស្នេហារបស់ពួកគេមិនមែនគួរត្រូវបានឲ្យដឹកនាំដោយនយោបាយទេពួកគេបានសម្រេចចិត្តពង្រឹងបេះដូងស្នេហាឈុតឆាកទី1ការសន្ទនាដែលចាប់ផ្ដើមដោយពាក្យសុំទោស2ថ្ងៃបន្ទាប់ពីការបំបែកភាពស្ងៀមស្ងាត់តាមរយៈសារទូរស័ព្ទម៉ាលីននីបានទទួលការហៅវីដេអូមួយពីវីរៈនាងដកដង្ហើមវែងហើយចុចទទួលរូបភាពរបស់វីរៈបានលេចឡើងតាមអេក្រង់ពួកគេមើលគ្នាស្ងៀមស្ងាត់អស់រយៈពេលខ្លីមួយវាមិនមែនជាបរិយាកាសនៃកំហឹងនោះទេប៉ុន្តែជាបរិយាកាសដែលពោរពេញដោយការនឹកគ្នានិងសេចក្តីស្រឡាញ់ច្របល់ជាមួយក្តីសោកស្ដាយវីរៈបាននិយាយសំឡេងទន់ដោយស្មោះត្រង់ម៉ាលីនីបងចង់និយាយពាក្យនេះយូរហើយបងសុំទោសគាត់ផ្អាកបន្តិចហើយបន្តសុំទោសចំពោះពាក្យសម្ដីដែលបានបង្កឲ្យអូនឈឺចាប់ជាពិសេសពាក្យដែលបងបានសង្ស័យចំពោះសេចក្តីស្រឡាញ់របស់អូនវាជាពាក្យដែលអាក្រក់បំផុតហើយបងសោកស្ដាយណាស់ដែលបាននិយាយវាចេញទឹកភ្នែកចេញលិចភ្នែកម៉ារីនីតែមិនមែនដោយការឈឺចាប់ទេប៉ុន្តែដោយសេចក្តីអស់សំណើចខ្ញុំក៏សុំទោសដែរវីរៈនាងនិយាយតបវិញខ្ញុំក៏បាននិយាយពាក្យដែលធ្វើឲ្យបងឈឺចាប់ដូចគ្នាខ្ញុំបានឲ្យអារម្មណ៍និងពលរងានខុសៗគ្នាគ្រប់គ្រងដល់ថ្នាក់ភ្លេចគិតពីបេះដូងបងពាក្យសុំទោសបានក្លាយជាទឹកត្រជាក់បញ្ចប់ភ្លើងក្នុងចិត្តនៃទាំងពីរឈុតឆាកទី2ការពិភាក្សាជំរែកបញ្ហាបន្ទាប់ពីការសុំទោសបរិយាកាសក៏ស្រាលឡើងវិញពួកគេចាប់ផ្ដើមនិយាយគ្នាជាមនុស្សពីរនាក់ដែលព្យាយាមយល់ចិត្តគ្នាឡើងវិញបងបានឲ្យសម្ពាធពីមិត្តភ័ក្តិនិងអារម្មណ៍ជាតិជ្រលក់ចូលកាន់បេះដូងបងច្រើនពេកវីរៈសារភាពពេលបងទៅសារះមុនតៃបងទប់យល់ថាវប្បធម៌យើងស្រដៀងគ្នាណាស់ទោះបីជាយើងចែករំលែកដោយព្រំដែនប៉ុន្តែសិល្បៈយើងនិយាយភាសាតែមួយម៉ាលីនីយល់ស្របដោយងក់ក្បាលខ្ញុំក៏បានអានសៀវភៅនិងស្រាវជ្រាវបន្ថែមដែលបានយល់ថាប្រវត្តិសាស្ត្រយើងស្មុគស្មាញជាងអ្វីដែលគេប្រាប់យើងខ្លាចជាអ្នករងគ្រោះនៃរឿងរ៉ាវដែលគេចង់បំបែកយើងនាងមើលទៅភ្នែកវីរៈតាមអេក្រង់ហើយនិយាយថាស្នេហារបស់យើងមិនគួរឲ្យនយោបាយដឹកនាំទេវីរៈងក់ក្បាលយ៉ាងរឹងមាំមែនហើយម៉ាលីនី
ស្នេហារបស់យើងគឺជារឿងរបស់អ្នកនិងខ្ញុំមិនមែនរឿងរបស់ខ្មែរនិងថៃឡើយពួកគេយល់ថាទោះមិនអាចផ្លាស់ប្ដូរភាពនយោបាយជាតិបានក៏ដោយតែពួកគេអាចកសាងពិភពទុយមួយរបស់ពួកគេឲ្យមានសុភមង្គលបានជុតឆាកទី3សេចក្តីសម្រេចចិត្តនិងក្តីសង្ឃឹមការសន្ទនានេះនាំឲ្យពួកគេធ្វើការសម្រេចចិត្តថ្មីដែលស្ដីពីការលូតលាស់ចិត្តនិងភាពរឹងមាំច្រើនជាងមុនចាប់ពីពេលនេះទៅវីរៈនិយាយបើមានបញ្ហានយោបាយកាត់ឡើងម្ដងទៀតយើងមិនជជែកគ្នាយ៉ាងចាស់នោះទៀតទេយើងនឹងនិយាយគ្នាដោយការយល់គ្នាម៉ាលីនីបន្ថែមយើងនឹងជឿលើបេះដូងគ្នាច្រើនជាងជឿលើព័ត៌មាននៅលើបណ្ដាញយើងត្រូវជាកន្លែងសុវត្ថិភាពសម្រាប់គ្នាមិនមែនជាសមរភូមិនោះទេពួកគេបានសម្រេចចិត្តពង្រឹងសេចក្តីស្រឡាញ់ដោយមានគោលការណ៍3គឺការជឿទុកចិត្តនិងការយោគយំនៅចុងបញ្ចប់នៃការសន្ទនារូបញញឹមពិតប្រាកដបានលេចឡើងលើភ្នែកទាំងពីរឡើងវិញជាលើកដំបូងនៅក្នុងរយៈពេលជាង1ខែវាជារូបញញឹមពោពេញដោយការចាប់ផ្ដើមថ្មីក្តីសង្ឃឹមនិងសេចក្តីស្រឡាញ់ដែលកំពុងរីកចម្រើនឡើងវិញស្នេហារបស់ពួកគេត្រូវបានប្រឈមមុខនឹងភ្លើងប៉ុន្តែឥឡូវនេះវាកំពុងត្រូវបំភ្លឺឆេះឲ្យរឹងមាំនិងភ្លឺថ្លាជាងមុនវគ្គទី13ផែនការជួបជុំពួកគេបានគ្រោងជួបគ្នានៅប្រទេសទី3នៅទីក្រុងវៀងច័ន្ទនៃប្រទេសឡាវជាទីតាំងជួបជុំដើម្បីបន្តស្នេហាឈុតឆាកទី1ចម្ងាយដែលត្រូវការស្ពានប៉ុន្មានសប្តាហ៍បានកន្លងផុតចូលទីក្រោយការសន្ទនាស្ដារទំនាក់ទំនងរវាងវីរៈនិងម៉ាលីនីបានវិលត្រឡប់មកកាន់ភាពផ្អែមល្ហែមវិញតែជាការផ្អែមល្ហែមដែលចាស់ទុំនិងមានការយួនចិត្តកាន់តែខ្ពស់ជាងមុនពួកគេបានរៀនដើម្បីជៀសវាងប្រធានបទនយោបាយដែលអាចបង្កការរិះគន់និងផ្ដោតលើជីវិតប្រចាំថ្ងៃក៏ដូចជាក្តីសុបិនរួមនានាទូយ៉ាងណាចម្ងាយភូមិសាស្ត្រដ៏ឆ្ងាយបានคล้ายជាឧបសគ្គមួយដែលធ្វើឲ្យពួកគេឈឺចាប់ការសន្ទនាតាមអេក្រង់មិនអាចជំនួសបាននូវអារម្មណ៍នៃការជិតស្និទ្ធរបស់ខ្លួននឹងខ្លួនបានឡើយរាត្រីមួយបន្ទាត់ទីសម្ដីបងនឹកអូនណាស់និងខ្ញុំក៏នឹកបងដែរជាច្រើនដងយ៉ាងជាក់ស្ដែងវីរៈបានដកដង្ហើមយ៉ាងធំនិងនិយាយថាបងចង់ជួបអូនណាស់ម៉ាលីនីបងចង់កាន់ដៃអូនចាស់ណាស់ម៉ាលីនីតបវិញដោយសំឡេងស្រទន់ខ្ញុំក៏ដូចគ្នាចូលបងមកជួបខ្ញុំបានទេវីរៈស្ងៀមស្ទើរមិនដាច់ពាក្យស្ទួនមកភ្លេបបងចង់ទៅណាស់តែបងគិតថាទោះបីស្ថានភាពព្រំដែនស្ងប់ស្ងាត់ជាងមុនក៏យុទ្ធនាការនយោបាយនៅស្រុកខ្មែរនៅតែប៉ះពាល់ដល់អារម្មណ៍មនុស្សជាច្រើនបើមិត្តភក្តិឬគ្រួសារបងដឹងថាបងទៅភូមិអូនពេលនេះនឹងកើតបញ្ហាអញ្ចឹងម៉ាលីនីសើបនិយាយជាមួយចិត្តយល់ព្រមស្ថានភាពនៅផ្ទះខ្ញុំក៏ដូចគ្នាឪពុកម្ដាយខ្ញុំនៅតែបារម្ភហើយខ្ញុំក៏មិនចង់ឲ្យបងប្រឈមមុខនឹងភាពគ្រោះថ្នាក់ណាមួយដែរពួកគេបានយល់ជារួមថាការជួបគ្នានៅក្នុងប្រទេសរបស់គ្នាទៅវិញទៅមកជាពេលនេះគឺប្រៀបដូចជាការដាំផ្កាស្រស់ស្អាតមួយនៅកណ្ដាលភ្លៀងនិងខ្យល់ព្យុះវាជាជំហានដែលមានហានិភ័យសម្រាប់ស្នេហារបស់ពួកគេដែលទើបតែបានស្ដារឡើងវិញឈុតឆាកទី2ទីតាំងនៃក្តីសង្ឃឹមបន្ទាប់ពីស្ងៀមមួយសន្ទុះម៉ាលីនីបានមានគំនិតភ្លើងមួយចុះបើយើងជួបគ្នានៅប្រទេសទី3វិញម្ដេចវីរៈមិនមែននៅខ្មែរឬថៃតែជាកន្លែងដែលមិនមែនជារបស់គណៈនយោបាយនោះទេភ្នែកវីរៈភ្លឺឡើងភ្លាមគំនិតអស្ចារ្យវាហាក់ដូចជាចម្លើយដែលយើងកំពុងស្វែងរកពួកគេបានបើកផែនទីអាស៊ីអាគ្នេយ៍មើលជាមួយគ្នាតាមរយៈអេក្រង់បែងចែកសិង្ហបុរីវីរៈស្នើថ្លៃពេកហើយទំនើបពេកមិនសូវស័ក្តិសមនឹងពួកយើងទេម៉ាលីនីឆ្លើយវិញ
វៀតណាមប្រហែលជាពិបាកបន្តិចផ្នែកឯកសារសម្រាប់យាយទាំងពីរផ្នែករបស់ពួកគេបានឈប់នៅប្រទេសឯងនោះគឺនៅប្រទេសឡាវទីក្រុងវៀងច័ន្ទវីរៈនិយាយជាសំឡេងតិចម៉ាលីនីញញឹមយ៉ាងរីករាយគុំមិនបំផុតអស់វៀងច័ន្ទជាជំរកដ៏ល្អប្រសើរជាទីតាំងអភិយត្រឹកស្ថិតនៅចន្លោះប្រទេសរបស់ពួកគេទីក្រុងស្ងប់ស្ងាត់ជិតទន្លេមេគង្គវប្បធម៌និងអាហារទំនៀមទម្លាប់នៅទីនោះស្រដៀងតាំងពីនិងអាចបង្កើនអារម្មណ៍សុខដូចនៅផ្ទះទន្លេមេគង្គវីរៈនិយាយសំឡេងទន់វាឆ្លងកាត់ប្រទេសយ៉ាងទាំង3វាជាស្ពានភ្ជាប់ចិត្តយើងឈុតឆាកទី3ការរៀបចំផែនការជួបជុំនៅពេលកំណត់គោលដៅបានច្បាស់ពួកគេក៏ចាប់ផ្ដើមរៀបចំដំណើរទៅជួបគ្នាដោយចិត្តរំភើបបងនឹងទៅតាមរថយន្តក្រុងពីភ្នំពេញទៅដល់មួយយប់គឺជិតដល់ហើយវីរៈនិយាយអើយល្អណាស់ខ្ញុំនឹងទិញសម្បត្តិយន្តហោះពីបាងកក1ម៉ោងសិនបានដល់ម៉ាលីនីបន្ថែមពួកគេបានជួយគ្នាចាប់ផ្ដើមស្វែងរកសន្តាគារតែសម្រាប់ចិត្តជ្រើសរើសផ្ទះសំណាក់តូចមួយដែលមានសួនផ្កាស្រស់ស្អាតមិនឆ្ងាយពីមាត់ទន្លេយើងត្រូវទៅមើលសារមន្ទីរជាតិណាម៉ាលីនីនិយាយដល់ជើងហោះហើរហើយពេលលិចយើងទៅបួសព្រះបាទធំគ្នាវីរៈបន្ថែមពេលយប់ដើរលេងតាមមាត់ទន្លេហើយញ៉ាំបៀរឡាវជាមួយគ្នារាល់ការរៀបចំកាលវិឆ័យការជាវសម្បត្តិនិងការជ្រើសរើសទីតាំងសុទ្ធតែជាដំណាក់កាលនៃការសង់ស្ពានជាតិឡើងវិញវាបង្ហាញថាពួកគេចង់បន្តជឿនិងស្រឡាញ់គ្នានៅចុងរាត្រីនោះមុនជិតបិទអេក្រង់ពួកគេដុសញញើសមិនដាច់ពោពេញទៅដោយក្តីសង្ឃឹមថ្មីពួកគេបានកំណត់ដៃជួបគ្នាដោយមានបំណងបន្តស្នេហាដែលត្រូវបានសាក់លបងជាមួយព្រាវភ្លៀងតែឥឡូវនេះកំពុងតាទទួលថ្ងៃដ៏ភ្លឺថ្លាដូចជំពូកមួយវគ្គទី14ស្ពាននៃបេដងនៅមាត់ទន្លេមេគង្គវីរៈបានរត់ទៅកាន់ម៉ាលីនីហើយទាំងពីរបង្រួបគ្នាជាដំណឹងស្នេហានិតពួកគេសន្យាថាមិនចែកចេញពីគ្នាទៀតទេឈុតឆាកទី1ការរងចាំនៅមាត់ទន្លេមេគង្គម៉ាលីនីបានដំណើរមកដល់ទីក្រុងវៀងច័ន្ទមុនគេខ្យល់នៅទីនេះស្រទន់ៗហាក់ដូចជាមានចលនាជាប់ពេលវេលាអាកាសធាតុមានភាពស្ងប់ស្ងាត់ពោរពេញដោយវប្បធម៌បែបបារាំងចម្រុះនឹងភាសាភ្នំពេលនាងជីរើមកពីប្រលានយន្តហោះវាជួបផ្លូវធំដែលមានដើមឈើពោរពេញនិងអគារចាស់ៗដែលបញ្ចេញរសជាតិប្រវត្តិសាស្ត្រនៅមាត់ទន្លេមេគង្គនាងបានទៅដល់មុនម៉ោងនៃការណាត់ជួប1ម៉ោងពេញពន្លឺព្រះអាទិត្យពេលរសៀលច្រាវពណ៌មាសលើផ្ទៃទឹកកំពុងហូរបន្តិចជាយទឹកមួយទៀតគឺជាប្រទេសថៃដែលនាងស្រមៃអំពីការចែករំលែករបស់បេះដូងនៅពេលកន្លងមកនាងអង្គុយលើកៅអីឈើមួយហើយបេះដូងដូចជាស្រឡះលោតគ្នាតើពេលជួបគ្នាវិញវានឹងទៅជាយ៉ាងណាតើអារម្មណ៍នឹងនៅដដែលទេតើរបួសចាស់បានជាសះស្បើយហើយឬនៅនាងមើលម៉ោងជារៀងរាល់3នាទីពេលវេលាហាក់ដូចជាទាញវែងហើយនៅរាល់នាទីនៃការរងចាំនាងសុទ្ធតែអង្វរឲ្យវីរៈមកដល់ឆាប់ឈុតឆាកទី2ការជួបជុំដ៏ស្និទ្ធស្នាលវីរៈបានចុះពីរថយន្តដោយភាពនឿយហត់ប៉ុន្តែបេះដូងគាត់មានសុខដុមខ្លាំងគាត់ឡើងរើមកពីមាត់ទន្លេដោយភ្លឺភាសាពេលទៅដល់គាត់រត់ចុះហួសពីចិត្តព្រួយហើយភ្នែករបស់គាត់ត្រូវបានទាញដោយរូបមនុស្សម្នាក់ម៉ាលីនីនាងអង្គុយម្នាក់ឯងលើកៅអីឈើមួយ
ក្រោមពន្លឺថ្ងៃដ៏អំណោយផលរោគពណ៌ខៀវស្រាលរបស់នាងក៏កំពុងរលាយជាមួយខ្យល់បង្កើតឲ្យមានរូបភាពដ៏ស្រស់ស្អាតបំផុតក្នុងភ្នែកគាត់ម៉ាលីនីសំឡេងគាត់ឮពេញផ្លូវនាងស្ទុះឡើងភ្លាមមើលទៅវីរៈហើយមិនទាន់និយាយអ្វីសោះទេគាត់បានរត់ទៅអោបនាងដូចជាបេះដូងបានចម្រោះផ្លូវដោយខ្លួនឯងគាត់ស្ទុះជិតមកហើយបោះពួចទៅក្នុងអោបផករបស់នាងដោយអារម្មណ៍ពេញលេញនាងក៏ក្តាប់គាត់វិញព្រមជាមួយទឹកភ្នែកដែលរាក់មាំច្រាំងផ្ទៃមុខពួកគេឈរបង្រួបគ្នាដោយពុំចាំបាច់មានពាក្យណាប្រើប្រាស់គ្រាន់តែការស្និទ្ធស្នាលនោះក៏គ្របដណ្ដប់បានអស់ពីអ្វីៗទាំងអស់ក្នុងចិត្តឈុតឆាក E3 ពាក្យសន្យាដែលអស់អាយុជីវិតបន្ទាប់ពីការបង្រួបនោះពួកគេចេញពីអបគ្នាបន្តិចប៉ុន្តែមិនដោះដៃពួកគេមើងមុខគ្នាទាំងសើចទាំងយំវីរៈបានលើកដៃលាងទឹកភ្នែកពីភ្នែកនាងយ៉ាងទន់ភ្លន់គុំចាក់ចេញពីបងនឹងទៀតទេណានាងនិយាយដោយសំឡេងខ្យល់ចេញពីបេះដូងគុំទុកខ្ញុំឲ្យតែឯងទៀតទេណាវីរៈទស្សនាជាចុងក្រោយទៅភ្នែកនាងហើយអះអាងបងសន្យាអ្វីក៏ដោយនៅពេលក្រោយយើងនឹងប្រឈមមុខជាមួយគ្នាបងនឹងមិនទុកអោនអោយឲ្យឯងទេពេលព្រះអាទិត្យលិចនៅទន្លេមេគង្គទឹកភ្នែកបានជំនួសដោយការញញឹមទន្លេបានคล้ายទៅជាសាក្សីនៃពាក្យសន្យាស្ពានមួយមិនមែនស្ថិតនៅក្នុងការសាងសង់ជាស៊ីម៉ង់ទេប៉ុន្តែគឺស្ថិតនៅក្នុងបេះដូងនិងជំនឿចិត្តស្ពាននៃបេះដូងនឹងតភ្ជាប់ពួកគេចូលគ្នាជារៀងរហូតវគ្គទី15អនាគតមិនប្រកបន័យទោះបីជាមានអនាគតមិនប្រកបន័យតែពួកគេចង់សាងស្ពានស្នេហាដែលអាចឆ្លងគ្រប់ប្របាំងនឹងការរើសអើងពួកគេជឿថាស្នេហាជាសញ្ញានៃសន្តិភាពឈុតឆាកទី1ពេលព្រឹកនៅវាងច័ន្ទស្រទន់នឹងអាកាសចំហហើយពោពេញដោយភាពស្ងប់ស្ងាត់វីរៈនិងម៉ាលីនីបានដើរកាន់ដៃគ្នាតាមផ្លូវតូចៗឆ្ពោះទៅស្រុកទីផ្សារព្រឹលល្បួរព្រឹកមានក្លិនកាហ្វេនិងនំប៉័ងអាំងក្តៅៗបញ្ច្រាស់នឹងភាពរឿបរួចដែលពួកគេធ្លាប់មានពីមុនភាពច្របូកច្របល់និងអារម្មណ៍ឈឺចាប់ដើមបានរលាយបាត់នៅក្នុងសម័យស្ងប់ស្ងាត់នេះនៅក្នុងការសើចកំសាន្តនៅពេលព្រឹកមានតែភាពសុខសាន្តនិងក្តីស្រឡាញ់ដែលមិនចង់ឲ្យអស់ទៅឡើយខ្ញុំចង់ឲ្យពេលវេលាប្រហែលនេះដាច់ស្រយាលតែម្ដងម៉ាលីនីនិយាយស្រទន់ដោយភ្នែកមើលចូលទៅក្នុងភ្នែកវីរៈពាក្យប៉ុណ្ណោះនោះគ្រាន់តែស្រទាប់សំឡេងតូចមួយបានធ្វើឲ្យពិភពហេងការព្រួយបារម្ភបើកចូលវិញទៅក្នុងចិត្តពួកគេឈុតឆាកទី2ការពិភាក្សាអំពីថ្ងៃស្អែកវិរៈដាក់កែវកាហ្វេចុះយ៉ាងស្ងប់ហើយកាន់ដៃម៉ាលីនីយ៉ាងទន់ភ្លន់បងក៏ចង់ដូចអូនដែរប៉ុន្តែបងដឹងថាពេលដែលយើងត្រឡប់ទៅប្រទេសនៅមុំមនីស៊ីធីងម៉ាស៊ីងវាមិនមែនស្រួលទេអ្នកជិតខាងគ្រួសារមិត្តភ័ក្តិពួកគេអាចមិនយកឬអាចមិនទទួលយកយើងទេម៉ាលីនីបន្ថែមដោយភ្នែកស្ងាត់ស្ងាត់ការរៀបរាប់ពេលនេះមិនមែនសម្រាប់គម្រាមប្រមាណទេវាជាការទទួលស្គាល់រឿងពិតការជួបគ្នានៅវាងច័ន្ទមិនអាចលុបបំបាត់បញ្ហានយោបាយឬការរើសអើងទេប៉ុន្តែវាបានផ្លាស់ប្ដូរគំនិតក្នុងចិត្តពួកគេវិរៈដកដង្ហើមជាបន្តិចបើអាចសង់របងបានពួកគេក៏អាចសង់ស្ពានបានដែរប៉ុន្តែស្ពានរបើយើងវាមិនបានកើតចេញពីសេម៉ង់ទេប៉ុន្តែវាបង្កើតចេញពីបេះដូងនេះជាស្ពានដែលយើងបានសន្យាថានឹងសង់ជាមួយគ្នាម៉ាលីនីញញឹមដោយក្តីសង្ឃឹមប្រហែលជាក្តីស្រឡាញ់យើងគឺជាស្លាកសញ្ញាបើកទ្វារសន្តិភាពដំបូងប្រសិនបើរដ្ឋមិនអាចបង្កើតសន្តិភាពបានទេអ្នកដូចយើងនេះហើយត្រូវជាមនុស្សដំបងដែលចាប់ផ្ដើមពួកគេដឹងថាដំណើររបស់ពួកគេនៅពេលក្រោយ
មិនមានផ្លូវរៀបស្មើឡើយពួកគេនឹងជួបការរិះគន់ការមិនយល់ព្រមក៏ដូចជាអំពើសម្ពាធជាច្រើនទៀតប៉ុន្តែពួកគេមិនខ្លាចឡើយពួកគេមានគ្នាជាថ្មដែកលើផ្លូវឈុតឆាកទី3ដំណើរទៅមុខបន្ទាប់ពីអាហារពេលព្រឹកពោរពេញដោយក្តីស្រឡាញ់និងសើចរីករាយវីរៈបានឈរឡើងហើយផ្ដោដៃទៅឲ្យម៉ាលីនីនាងក៏យកដៃកាន់វិញដោយទាំងស្ងើចទាំងអស់កម្លាំងបេះដូងពួកគេដើរចេញពីទីផ្សារទៅក្នុងពន្លឺព្រះអាទិត្យពេលព្រឹកជំហាននោះធ្វើឡើងលើភ្លើបន្តភាពស្នេហាដោយមិនមានគំនិតអំពីអតីតនិងអនាគតមានតែសេចក្តីស្រឡាញ់នៅពេលបច្ចុប្បន្នអនាគតពិតជាមិនប្រកបមិនមាននរណាអាចទាយទុកបានថាជំលក់នយោបាយនឹងបញ្ចប់ឬបន្តក៏មិនមាននរណាអាចធានាថាស្នេហារបស់ពួកគេនឹងស្ងប់ស្ងាត់ប៉ុន្តែពួកគេជឿជាក់នៅក្នុងរឿងមួយពួកគេចង់សង់ស្ពានមួយស្ពានស្នេហ៍ដែលអាចឆ្លងកាត់គ្រប់របាំងទាំងជាតិពណ៌សម្បុរសាសនានិងព្រំដែនពួកគេចង់ពិสูจន៍ថាស្នេហាដែលកើតពីការយល់គ្នានិងការគោរពគ្នាអាចបង្កើតក្តីសង្ឃឹមនិងសន្តិភាពពិតប្រាកដបានស្នេហាអាចឆ្លងគ្រប់ព្រំដែនបើបេះដូងមិនលើកលែងចិត្តគ្នា1សេចក្តីសង្ខេបរឿងស្នេហាឆ្លងដែនជារឿងនិទានប្រលោមលោកដែលបង្ហាញពីទំនាក់ទំនងស្នេហារវាងវីរៈនិស្សិតខ្មែរនៃជំនាញបុរាណវិទ្យានិងម៉ាលីនីនិស្សិតថៃជំនាញប្រវត្តិសាស្ត្រសិល្បៈពួកគេបានស្គាល់គ្នាតាមបណ្ដាញសង្គមដោយសារជាប់ចំណងចំណូលចិត្តដូចគ្នាចំពោះប្រវត្តិសាស្ត្រនិងវប្បធម៌បុរាណជំនួបដំបូងរវាងពួកគេនៅទីក្រុងសៀមរាបក៏បានធ្វើឲ្យស្នេហារបស់ពួកគេរីកចម្រើនយ៉ាងឆាប់រហ័សទោះជាយ៉ាងណាក្តីស្រឡាញ់ដ៏ផ្អាំល្អាននោះបានជួបឧបសគ្គយ៉ាងធ្ងន់ធ្ងរនៅពេលមានជម្លោះព្រំដែនរវាងប្រទេសកម្ពុជានិងថៃសារព័ត៌មានដែលលើកលែងជាតិនិយមនិងសម្ពាធពីសង្គមបានជះឥទ្ធិពលដោយចិត្តចងស្រឡាញ់របស់ពួកគេយ៉ាងច្រើនការសង្ស័យគ្នានិងការឆ្លុះប្រកែកបាននាំឲ្យពួកគេប្រែប្រាស់ចិត្តនិងផ្ដាច់ទំនាក់ទំនងបន្ទាប់ពីខ្យល់ភ្លៀងស្ងប់ចន្លោះពេលនៃការស្ងៀមស្ងាត់និងអារម្មណ៍ឈឺចាប់បាននាំឲ្យទាំងពីរចាប់ផ្ដើមពិចារណាជាឯករាជ្យវីរៈបានស្វែងយល់ពីវប្បធម៌រួមនៅសារមន្ទីរខណៈដែលម៉ាលីនីបានសិក្សាបន្ថែមពីប្រវត្តិសាស្ត្រនៅបណ្ណាល័យការយល់ដឹងថ្មីៗទាំងនេះបានជួយឲ្យពួកគេដឹងថាស្នេហារបស់ពួកគេមានតម្លៃលើការបែងចែកនយោបាយនៅចុងក្រោយវីរៈបានផ្ដាច់ភាពស្ងៀមស្ងាត់ដោយផ្ញើសារទៅឲ្យម៉ាលីនីពួកគេបានជួបជុំគ្នាឡើងវិញនៅទីក្រុងវៀងច័ន្ទប្រទេសឡាវដើម្បីបញ្ជាក់សេចក្តីស្រឡាញ់និងសន្យាថានឹងបន្តដើរលើផ្លូវជីវិតដ៏មិនប្រកបជាមួយគ្នាពួកគេចង់បង្ហាញថាស្នេហាអាចក្លាយជាស្ពាននៃសន្តិភាព2ចំណុចសំខាន់នៃរឿងអំណាចនៃព័ត៌មាននិងជាតិនិយមរឿងនេះបង្ហាញពីរបៀបដែលព័ត៌មានមួយបែបនិងជាតិនិយមអាចបង្កឲ្យមានការខ្វះការយល់ព្រមនិងបំបែកទំនាក់ទំនងរវាងមនុស្សជម្លោះរវាងស្នេហានិងភក្តីជាតិតួអង្គមានភាពច្របូកច្របល់ក្នុងការជ្រើសរើសរវាងបេះដូងផ្ទាល់ខ្លួននិងកិត្តិយសដល់ប្រទេសជាតិការស្វែងយល់សេចក្តីពិតដោយខ្លួនឯងការបបង់ឲ្យនឹងដំណឹងពីនិជានិងចាប់ផ្ដើមស្វែងយល់តាមវិធីផ្ទាល់ខ្លួនជាបំណែកផ្លាស់ប្ដូរសំខាន់មួយភាពរលុងនិងភាពរឹងមាំនៃស្នេហាទោះបីស្នេហាបានជួបវិបត្តិជាច្រើនប៉ុន្តែការយល់ទោសនិងការរួមចិត្តបានធ្វើឲ្យវារឹងមាំជាងមុននិមិត្តសម្បូរនៃទីក្រុងវៀងច័ន្ទវាជាទីតាំងដែលគ្មានអំណាចនយោបាយធ្វើឲ្យស្នេហាធម្មតាកើតមានដោយសេរីភាព3អ្វីដែលអាចរៀនបានពីរឿងនេះវិនិច្ឆ័យដោយផ្អែកលើអត្តចរិតផ្ទាល់ខ្លួនមិនគួរវិនិច្ឆ័យអ្នកណាម្នាក់តាមសញ្ជាតិឬសារទេប៉ុន្តែគួរយកគុណសម្បត្តិនិងសកម្មភាពជាគោល
មានការពិចារណាពេលទៅดูព័ត៌មានគួរស្វែងយល់ពីព័ត៌មានជាច្រើនដើមក្បាលមុនធ្វើការសន្និដ្ឋាននៅពេលមានជម្លោះមានការក្លាហានក្នុងការចាប់ផ្ដើមសម្រុះសម្រកផងដែរកាលដែលវីរៈជាអ្នកចាប់ផ្ដើមសម្រុះសម្រកបានបង្ហាញពីភាពមនុស្សធម៌និងភាពចាស់ទុំស្នេហាត្រូវការតាំងចិត្តនិងការយល់ដឹងទំនាក់ទំនងរឹងមាំមិនអាចកើតឡើងដោយចៃដន្យទេតែត្រូវការប្រឹងប្រែងរួមគ្នាស្វែងរកចំណុចរួមជំនួសការផ្ដោតលើភាពខុសគ្នាវប្បធម៌និងភាពជាមនុស្សគឺជាស្រទាប់រួមដែលអាចភ្ជាប់មនុស្សគ្រប់ជាតិសាសន៍ជាមួយគ្នាសេចក្តីបញ្ចប់រឿងស្នេហាឆ្លងដែនមិនមែនសម្រាប់បង្ហាញស្នេហាទេប៉ុន្តែជាអត្ថន័យនៃការជ្រើសរើសស្ដាប់គ្នាជ្រើសរើសយល់គ្នានិងជ្រើសរើសស្រឡាញ់នៅពេលដែលពិភពលោកជំរុញឲ្យយើងបែកគ្នា